I said time to write ពេលវេលាមានតម្លៃទៅខ្ពស់ហូចចំណាយដោយលោកគ្រូណៃដែលខ្ពស់ហូចពិផាយធ្វើអត់ដែលមិនឆិនឆៃឲ្យឆាឆាយ I said time to write ព្រឺដូចជាថ្ងៃមានចំណាយរាប់លានម៉ាយកាត់ដូចមិនដឹកមានគំនិតដូចជាវាយរៀបដូចជាសឹកខ្លួនកាត់តែខ្ញុំខាយថ្ងៃពីមុនអស់ចាយើងជាគុជនៃអាស៊ីហើយឥឡូវមានវណ្ដាខ្មែរយើងពីមុនថ្លៃខ្លាំងមានបេះដូងសិល្បៈឆ្លាក់នៅលើប្រាសាទឡាសិនស៊ីសមុទ្រដូចសរសៃធាបែនរ៉នមានសមុទ្របលាំងសិល្បៈនៃកម្ពុជាយកពួកគាត់ទៅជាគំរូធ្វើជាគ្រូចាញ់វាបង្កើតពពុទ្ធសាសនាបពុលីលី You hear me? They trying to break my soul តែខ្ញុំចាំដល់មិនដូន Like in the town you bemole ខ្ញុំបំលគំរូ Let my look control with the one that talk that love with your whole បុរាណនេះសម័យលេចូលគៀនជាកំប្លែងឆ្នៃបញ្ចូល